ลูกไตรอหสกรรมเอาเงินใส่สนมพองแต่นะจัดตุกถาได้จอลแต่หายก็ออกกรรมหนึ่งขณีได้กาเจียนานะสมอยบานประสาเจียงในพองដល់ហើយណោះនិយាយចង់ឡាប់ទៅផ្ទះអីម្លេះទេតែប្រាប់គេថានៅហើយត្រូវតែនៅនៅចុះបានណានៅផ្ទះនេះដែរបាទអូគ្មានពីណានៅទេអ្នកអង្គុយខាងនោះសិតតែសាច់ញាតិទាំងអស់នឹងឯងមានផ្ទះមានសម្បែងគ្រប់គ្នារួចទៅហើយផ្ទះនេះមើលទៅមានតែលក់ចោលទេនៅយីលក់ផ្ទះនេះមិនទេបាទពិតមែនហើយយកប្រាក់មកចាយគ្នាស្រួលជាងអញ្ចឹងបើសិនជាលោកយាយចង់លក់ផ្ទះនេះមែនសូមលោកតាប្រាប់ខ្ញុំផងបាទខ្ញុំពេញចិត្តចង់ទិញយកបាទអូណែចុះចិត្តរបស់ចាស់បុរាណមែនតែម្ដងហើយអ្នកកំឡងមួយនេះណោះអេឬមួយចង់ទិញរយយដីនេះទៅសង់ផ្ទះល្វែងធ្វើចំនួនអីមែនទេអោអត់ទៅលោកយាយព្រមម្ដងនេះមិនមែនជាកន្លែងរស់ស៊ីទេបាទជាកន្លែងចាស់របស់ក្រុងខ្ញុំចង់ពេញទុករួចហើយរាសាទុកជាអនុស្សាវរីយ៍បានអូហឺហីត្រូវចិត្តម៉ាច់តែម្ដងហើយណានេះឥឡូវចេះតែចោចាំតែស្គាល់គ្នាជាមួយសាច់ញាតិរបស់យាយរួចឆ្លៀតឱកាសមកសូត្រមន្តបានមួយថ្ងៃទៀតមនុស្សចាស់នេះបើឃើញក្មេងធ្វើរឹកសភាពត្រូវកលៈទេសៈបែបនេះទុំចិត្តអស់ពាក់កណ្ដាលទៅហើយអារឿងមាសរឿងប្រាក់ជារឿងតូចទេមិនបាញ់និយាយគ្នាច្រើនក៏បានដែរបាទលោកយាយចឹងមិនចឹងមិនកុំភ្លេចធ្វើតាមយាយប្រាប់ឲ្យសោះណាឮទេលោកយាយអញ្ចឹងស្អីនេះចាំខ្ញុំមកម្ដងទៀតបាទបើសិនជាលោកយាយរស់អ្នកចាំផ្ទះមិនតាន់បានទេចាំខ្ញុំជួយរស់មកឲ្យបាទម្យ៉ាងទៀតរបស់របស់ដែលមានតម្លៃនៅក្នុងផ្ទះនេះឲ្យនោះសិនក៏បានដែរបាទកុំខ្លាចបាត់បង់អីគ្មានរបស់អីដែលមានតម្លៃទេចៅប្រមានតែរបស់បាក់បែកនេះឯងចានក្បានអីជាដើមបាទហើយខោអាវមានតែកណាត់ប្រដឹកទោះឲ្យគេក៏គ្មានពីណាយកដែរមើលទៅប្រហែលជាអុចភ្លើងដុតចាល់ហើយណាចៅអេប៉ុន្តែអ្នកនៅចាំផ្ទះនេះវាត្រូវតែមានហើយណាបើទុកចោលតែទេនោះវាមិនកើតទេបាទបើអញ្ចឹងស្អែកនេះខ្ញុំមកវិញរួចចាត់ការជូនគ្រប់យ៉ាងអូយអរគុណហើយណាចាស់បាទអរគុណច្រើនហើយណាបាទលាស្នេហ៍ចាជម្រាបលាបើកឡានឲ្យស្រួលបួលណាបាទសួស្តីបាទខ្ញុំមកជួបនៅនាងរ៉ានីអូនជើងតាក់តងខាងនោះទៅចាសួស្តីបាទខ្ញុំមកជួបនៅនាងរ៉ានីបាទមានណាត់អីទៅចាលោកអាទិត្យឲ្យខ្ញុំមកអូសំជើងចាអ្នកនាងរ៉ានីនៅចាំលោកហើយសំជើងចាអរគុណបាទសួស្តីបាទលោកអធិរដល់ខ្ញុំមកជួបនៅនាងរ៉ានី
ើបការរកពីអន់ដល់ហើយណែនាងខ្ញុំប្រាប់ឲ្យលោកអធិរឲ្យរកអ្នកដែលមានផ្ទៃដៃបំផុតមកបាទណែនាងខ្ញុំនេះលេខមួយក្នុងក្រុមហ៊ុនហើយអេមចាតើតោងលោកអាទិត្យឲ្យខ្ញុំឥឡូវនេះចាតើខ្ញុំថាកុំមកខាតពេលវេលាឲ្យបាទទោះបីយ៉ាងណាលោកអាទិត្យក៏មិនជួនមកមិនខោដែរអ្នកនេះជួយប្រាប់រឿងរ៉ាវមកខ្ញុំចោះតើចោះឲ្យខ្ញុំស៊ើបរឿងអីរួចហើយអ្នកណាលោកត្រៃនេះហើយបន្ទប់របស់នាងសាយសនំនោះអូយអូយស្លាប់ហើយគេចេះទ្រាំនៅតែកើតដែរណោះអូមើលចុះរបស់បាក់បែកទៅហើយនៅតែខំទប់ទៀតអើលោកយាយហើយចុះរឿងផ្ទះនេះលោកយាយគិតយ៉ាងណាដែរបាទអូគឺនិយាយគ្នារួចហើយណាជាមួយសាច់ញាតិយាយតម្លៃដែលលោកស្នើមកនោះយាយបានប្រាប់គេហើយមិនឃើញមានអ្នកណាជំទាស់អីទេបានដូចជាគ្មានអីបារម្ភទេលោកត្រៃបានយាយខ្ញុំសូមអរព្រះគុណណាស់ចាអើបើកុំតែបានយាយជួយខ្ញុំក៏មិនដឹងធ្វើយ៉ាងម៉េចដែរបានវិញមិនអីទេណាយើងសិតតែគ្នាឯងតើអឺប៉ុន្តែរយៈនេះលោកត្រូវជួយរកមនុស្សមកចាំផ្ទះនេះផងទៅអឺណែរួចយើងឡប់ទៅវិញជុំគ្នាដែរទេលោកត្រៃនៅទីបានខ្ញុំចង់សុំដើមមើលអីជុំវិញបន្តិចចុះបាទចឹងហ៎បើអញ្ចឹងនិយាយទៅវិញមុនហើយណាបាទទៀនអញ្ជើញបាទអោលោកយាយខ្ញុំចង់សុំស្នើរឿងមួយបាទគឺរឿងពេញផ្ទះនេះឯងបាទអសំយេមេតាលាក់ទុកជាការសម្ងាត់ផងចុះខ្ញុំមិនចង់ឲ្យនរណាដឹងទេបាទអូគ្មានបញ្ហាអីទេលោកត្រៃយាយមិនឲ្យពីណាដឹងជាដាច់ខាតទោះបីលោកជំទាវកូនស្រីយាយក៏ដោយគ្មានថ្ងៃដែលបានដឹងនោះទេសូមអរព្រះគុណយាយចាទៅហើយណាបាទទ្វាររួចទ្របាយញ៉ាំចុះណាបាទអឺចង់ទៅកែនោះមិនអីទេគុំគិតខ្ញុំអីទៅចុះអរគុណបាទ